we use in នៅពេលណា with parts of the day ជាមួយនឹងផ្នែកនៃថ្ងៃជាទូទៅគឺជាមួយផ្នែកនៃថ្ងៃបាទឧទាហរណ៍ I'll come and see you in the morning for a cup of coffee okay បាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទអរគុណច្រើនបងប្អូនដែលគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាជារៀងរហូតមកបាទហើយពីថ្ងៃនេះពីក្លឹបភាសារបស់យើងបាទគឺយើងមកសិក្សានៅក្នុងមេរៀនវេយ្យាករណ៍ដែលជាគោលបន្តិចប៉ុន្តែយើងរៀនបន្តិចក៏ប៉ុន្តែយើងបានប្រយោជន៍ច្រើនបាទអញ្ចឹង core English grammar របស់យើងនៅក្នុងថ្ងៃនេះគឺយើងទៅសិក្សាអំពី preposition បាទអយតនបាត add in on ទៀតក៏ប៉ុន្តែថ្ងៃនេះយើងសិក្សាអំពីពេលវេលាថាតើ add in on ហ្នឹងប្រើប្រាស់ជាមួយពេលវេលាហ្នឹងប្រើយ៉ាងម៉េចព្រោះមេរៀននេះគឺបងប្អូនឧស្សាហ៍ជួបបញ្ហាច្រើនមិនដឹងពេលណាប្រើ in ពេលណាប្រើ add ពេលណាប្រើ on ទេអញ្ចឹងក្រោយពីសិក្សាមេរៀនមួយនេះខ្ញុំសង្ឃឹមថាបងប្អូននឹងច្បាស់លាស់ក្នុងការប្រើប្រាស់អយតនបាត preposition add in on ជាមួយនឹងពេលវេលាយ៉ាងម៉េចបាទព្រមទាំងមេរៀនមួយពីមុនដែលយើងសិក្សាអំពី add in on ហ្នឹងសម្រាប់ប្រើប្រាស់ជាមួយនឹងទីកន្លែងហ្នឹងនេះពីពេលវេលាបាទអូខេចូលទៅទាំងអស់គ្នាតែម្ដងបាទដំបូងឡើយយើងទៅពី add បាទ we use add with particular points on the clock បាទយើងប្រើ add ជាមួយនឹងចំណុចជាក់លាក់ណាមួយនៅលើនាឡិកាចំណុចជាក់លាក់ហ្នឹងបានន័យថាម៉ោងគត់ភាសាអង់គ្លេសគឺមានពាក្យ o'clock នេះបងប្អូនបានន័យថាម៉ោង1គត់2គត់អីយ៉ាងទៅបាទអូខេឧទាហរណ៍ I'll see you at 5 o'clock បាទ I'll see you at 5 o'clock មានន័យថាខ្ញុំនឹងជួបអ្នកនៅម៉ោង5គត់បាទអញ្ចឹងកាលណាម៉ោងគត់អញ្ចឹងយើងប្រើ add បាទអូខេតាមពិតទៅនៅពេលនិយាយពីម៉ោងគឺយើងប្រើ add ហ្នឹងហើយបាទក៏ប៉ុន្តែកន្លែងកាន់តែជាក់លាក់គឺម៉ោងគត់បាទអូខេក៏ប៉ុន្តែជាទូទៅជាមួយនឹងម៉ោងគឺយើងប្រើ add ហ្នឹងបាទ add 2:30 អញ្ចឹងទៅក៏បានម៉ោង2កន្លះអញ្ចឹងទៅបាទអូខេat 5 o'clock បន្តទៅទៀត with particular points in the day បាទណាជាមួយនឹងចំណុចជាក់លាក់នៅក្នុងមួយថ្ងៃបាទនៅក្នុងមួយថ្ងៃនេះយើងវាចែកជាចំណុចជាក់លាក់ទៅយើងកាន់តែច្បាស់ពេលមកឧទាហរណ៍បាទ The helicopter took off at midday and headed for the island បាទអញ្ចឹងអធម្មភាគចក្របានហោះចេញនៅពេលថ្ងៃត្រង់ពាក់កណ្ដាលថ្ងៃបាទ midday ពាក់កណ្ដាលថ្ងៃ at midday បាទ and headed for the island ហើយនឹងបែរក្បាលសំដៅទៅរកកោះបានន័យថាយន្តហោះមកពេលថ្ងៃត្រង់វាចេញពីកន្លែងមួយទៅវាហោះសំដៅទៅកោះបាទអូខេ at midday បាទអញ្ចឹងចំណុចជាក់លាក់មួយនៅក្នុងមួយថ្ងៃហ្នឹងបាទអូខេបន្តទៅទៀត with particular points in the week នៅក្នុងចំណុចជាក់លាក់ណាមួយនៅក្នុងមួយសប្តាហ៍មាន7ថ្ងៃក៏ប៉ុន្តែនៅពេលដែលយើងសម្ដៅដល់ថ្ងៃជាក់លាក់ណាមួយគឺគេប្រើ add បាទអូខេឧទាហរណ៍មក What are you doing at the weekend បាទ What are you doing at the weekend បាទអ្នកឯងធ្វើអីដែរនៅចុងសប្តាហ៍អញ្ចឹង2ថ្ងៃហើយសៅរ៍អាទិត្យហ្នឹងគឺចុងសប្តាហ៍គេប្រើ at the weekend បងប្អូនអាចចាំ phrase នេះបាន at the weekend បាទអូខេហ្នឹងគឺតកតងរឿងចំណុចជាក់លាក់នៅក្នុងមួយសប្តាហ៍បន្តទៅទៀត with special celebrations ជាមួយនឹងការប្រារព្ធពិធីពិសេសដូចជាថ្ងៃបុណ្យថ្ងៃអីចឹងទៅបាទឧទាហរណ៍មក at the new year millions of people travel home to be with their families បាទហៅថានៅពេលចូលឆ្នាំថ្មីមនុស្សរាប់លានអ្នក millions of people ធ្វើដំណើរទៅផ្ទះឬក៏ទៅស្រុកកំណើតto be with their families ដើម្បីទៅជួបជុំទៅនៅជាមួយក្រុមគ្រួសាររបស់ពួកគេ but we say on your birthday ប៉ុន្តែយើងនិយាយថា on your birthday ក៏ប៉ុន្តែនៅពេលដែលយើងនិយាយពីថ្ងៃខួបកំណើតធ្វើត្បិតតែវាជាការប្រារព្ធពិធីមែនក៏ប៉ុន្តែគេប្រើ on អាហ្នឹងក្នុងករណីលើកលែងបាទអូខេអញ្ចឹង at the new year ហ្នឹងគឺជា special celebration បាទអូខេបន្តទៅទៀត we don't use at with the question what time in informal situations បាទយើងមិនប្រើ add ជាមួយនឹងសំណួរថា what time ទេនៅពេលដែលវាជាស្ថានភាពវាស្ថិតនៅក្នុងស្ថានភាពមួយក្រៅផ្លូវការ
តែបើយើងចង់ធ្វើវាលក្ខណៈជាសាមញ្ញផ្លូវការមែនតើទៅគឺគេប្រើ add ក៏ប៉ុន្តែជាលក្ខណៈក្រៅផ្លូវការនិយាយធម្មតាគឺគេអត់ប្រើ add ទេបាទអូខេ What time are you leaving អ្នកឯងនឹងចាក់ចេញនៅម៉ោងប្រហែលបាទនៅតែប្រើថានៅម៉ោងប្រហែលក៏ប៉ុន្តែគេប្រើត្រឹម what time ក៏ប៉ុន្តែ preferred to at what time are you leaving ក៏ប៉ុន្តែបើសិនបើយើងចង់ឲ្យវាជាលក្ខណៈផ្លូវការគេត្រូវយកអានេះ prefer to ମାନେអានេះមានជំរើសមានអាទិភាពជាង at what time នេះបើយើងសរសេរអត្ថបទជាផ្លូវការឬក៏ថានិយាយជាផ្លូវការបាទអូខេក៏ប៉ុន្តែជាលក្ខណៈសាមញ្ញមិនផ្លូវការយើងប្រើ what time ធម្មតា what time និង at what time មានន័យដូចគ្នា what time are you leaving និង at what time are you leaving មានន័យដូចគ្នាក៏ប៉ុន្តែអានេះផ្លូវការអានេះមិនផ្លូវការបាទហើយក្នុងការនិយាយសាមញ្ញយើងប្រើទៅ what time are you leaving បាទអូខេអញ្ចឹងកន្លែងហ្នឹងក្នុងលក្ខខណ្ឌដែលអត់ប្រើ add បាទបន្តទៅទៀតចូលដល់ on we use on with dates បាទយើងប្រើ on ដំបូងឡើយគឺជាមួយ dates date គឺកាលបរិច្ឆេទថ្ងៃទីហើយនិងខែអាចមានឆ្នាំបន្តទៅទៀតបាទអូខេ we moved in this house on 25th October 1987បាទយើងបានប្ដូរមកនៅផ្ទះនេះនៅថ្ងៃទី25ខែតុលាឆ្នាំ1987បាទអញ្ចឹង on 25th October បាទន័យថានៅថ្ងៃទី25ខែតុលានេះគឺវាចាការបរិច្ឆេទយើងរាប់យក2ហ្នឹងជាទូទៅក៏ប៉ុន្តែបើសិនបើយើងចង់ឲ្យពុះស្ដាគឺដាក់ទាំងឆ្នាំថែមផងតែបើការបរិច្ឆេទសម្រាប់ថ្ងៃខួបកំណត់ហើយគឺយកថ្ងៃនិងខែទេបាទអូខេ on 25th October បាទបន្តទៅទៀត with a singular day of the week to refer to one occasion បាទជាមួយនឹងថ្ងៃជាថ្ងៃជាឯកវចនៈគឺថ្ងៃនៅក្នុងមួយសប្តាហ៍អាទិត្យច័ន្ទគៀវពុធសុក្រសៅរ៍ហ្នឹងតែមួយជាលក្ខណៈឯកវចនៈហ្នឹងគឺ refer to one occasion បាទនេះសំដៅទៅលើឱកាសមួយបាទសំដៅទៅលើឱកាសតែមួយឬពេលតែមួយធ្វើអីម្ដងបាទអូខេឧទាហរណ៍ I forgot to go to London on Friday បាទ I forgot to go to London on Friday মানেខ្ញុំត្រូវទៅទីក្រុងឡុងនៅថ្ងៃសុក្របាទនេះសំដៅដល់ថ្ងៃសុក្រខាងមុខនេះតែមួយថ្ងៃទេអញ្ចឹងគេប្រើ on ជាមួយនឹងsingular day of the week បាទអូខេ on Friday បន្តទៀត with plural day of the week to refer to repeated events យើងអាចប្រើវាជាមួយនឹងថ្ងៃប្រចាំសប្តាហ៍ហ្នឹងតែថ្ងៃហ្នឹងជាពហុវចនៈអាទិត្យច័ន្ទគៀវពុធសុក្រសៅរ៍ជាពហុវចនៈដើម្បីសំដៅទៅលើ repeated events ព្រឹត្តិការណ៍ហ្នឹងវាដដែលឲ្យទៅដល់ថ្ងៃហ្នឹងវាកើតឡើងឲ្យទៅដល់ថ្ងៃហ្នឹងវាកើតឡើងទៅដល់ថ្ងៃច័ន្ទទៅដល់ថ្ងៃច័ន្ទវាកើតឡើងជាងទៅបាទអូខេឧទាហរណ៍ The office is closed on Fridays every Friday បាទន័យថាការិយាល័យហ្នឹងត្រូវបានបិទទ្វារនៅថ្ងៃសុក្រគឺនៃបើគេរៀងរាល់ថ្ងៃសុក្រឲ្យតែថ្ងៃសុក្រគឺបិទទ្វារមិនមែនតែមួយថ្ងៃដូចខាងលើមិញទេបាទអូខេនេះ plural days of the week បាទអូខេ on Fridays ដែរបាទបន្តទៀត in informal situation we often leave out on before plural days បាទគេថានៅក្នុងស្ថានភាពដែលមិនផ្លូវការឬក្រៅផ្លូវការជាញឹកញាប់យើង leave out on មានន័យថាដកពី on ចេញឬក៏លុប on ចេញមុខនៅមុខ plural days នៅមុខថ្ងៃប្រចាំសប្តាហ៍ដែលជាភពវចនៈហ្នឹងឧទាហរណ៍ do you work Saturdays បាទ do you work Saturdays អានេះជាលក្ខណៈក្រៅផ្លូវការនៅឯងធ្វើការទេនៅរៀងរាល់ថ្ងៃសៅរ៍ក៏ប៉ុន្តែបើសិនបើយើងនិយាយជាលក្ខណៈផ្លូវក្នុងផ្លូវការវិញជាក្របខ័ណ្ឌផ្លូវការវិញ do you work on Saturdays ក៏ប៉ុន្តែជាលក្ខណៈក្រៅផ្លូវការយើងនិយាយបាន do you work Saturdays អូខេអញ្ចឹងនេះគឺជាលក្ខណៈក្រៅផ្លូវការបាទអូខេបន្តទៅទៀត with special dates ជាមួយនឹងការបរិច្ឆេទពិសេសឧទាហរណ៍មក what do you normally do on your birthday បាទ what do you normally do on your birthday អានេះជាថ្ងៃការបរិច្ឆេទពិសេសមួយប៉ុន្តែអ្នកឯងជាទូទៅនឹងធ្វើអីនៅថ្ងៃខួបកំណើតរបស់អ្នកបាទ what do you do normally on your birthday បាទអូខេ on your birthday បន្តទៅទៀតចូលដល់ in ម្ដងបាទ we use in នៅពេលណា with parts of the day បាទជាមួយនឹងផ្នែកនៃថ្ងៃជាទូទៅគឺជាមួយផ្នែកនៃថ្ងៃបាទឧទាហរណ៍ I'll come and see you in the morning for a cup of coffee អូខេបាទឧទាហរណ៍មកខ្ញុំនឹងទៅជួបអ្នកឯងឬថាទៅមើលទៅលេងជាមួយអ្នកឯង
នៅពេលព្រឹក for a cup of coffee ដើម្បីញ៉ាំកាហ្វេទៅជួបអ្នកឯងញ៉ាំកាហ្វេចែកគ្នាលេងអូខេបានន័យថាបានទេអូខេទេបាទអូខេអញ្ចឹង in the morning អញ្ចឹងផ្នែកនៃថ្ងៃខាងដើមគឺគេប្រើ in the morning យើងឃើញចំណុចបាទអូខេបន្តទៅទៀត with month បាទជាមួយនឹងខែក៏ប្រើ in ដែរឧទាហរណ៍មក we usually go camping in July or August បាទ we usually go camping in July or August បើន័យថាយើងជាធម្មតាហ្នឹងទៅបោះជំរំនៅក្នុងខែកក្កដាឬក៏ខែសីហាបាទ July ខែកក្កដាខែ7ហើយ August ខែសីហាខែ8 in July in August បាទអូខេអញ្ចឹងជាមួយខែយើងប្រើ in បន្តទៀត with years ជាមួយនឹងឆ្នាំយើងប្រើ in ដែរឧទាហរណ៍មក the house was built in 1835 បាទផ្ទះហ្នឹងត្រូវបានកសាងឡើងនៅក្នុងឆ្នាំ1835បាទ the house was built in 1835 បាទ in 1835ឆ្នាំយើងរៀនអានឆ្នាំយើងទៀតទៅបាទអូខេក្នុងឆ្នាំយើងប្រើ in ដែរបន្តទៅទៀត with seasons ជាមួយនឹងរដូវមាន4រដូវក្តៅរដូវរងារដូវខ្យល់រដូវអីបាទរដូវភ្លៀងរដូវស្លឹកឈើជ្រុះបាទអូខេ the garden is wonderful in the spring when all the flowers comes out បាទ the garden is wonderful in the spring when all the flowers come out បាទអូខេ in the spring បានន័យថានៅក្នុងរដូវផ្ការីកសួនច្បារអស្ចារ្យណាស់នៅក្នុងរដូវផ្ការីកនៅពេលដែលផ្កាទាំងអស់វាចេញផ្ការីកផ្កាវាចេញមកក្រៅណា come out ផ្កាគឺបានតែយើងហៅផ្ការីកភាសាអង់គ្លេសគេថាផ្កាចេញនាំនេះចេញមកក្រៅស្រទាប់ស្រោមរបស់វាបាទអូខេ the flower comes out បាទអូខេ in the spring បន្តទៅទៀត with long period of time បាទជាមួយនឹងរយៈពេលវែងឧទាហរណ៍មក the population of Europe doubled in the 19th century បាទ the population of Europe doubled in the 19th century គេថាចំនួនប្រជាកររបស់សហគមន៍អឺរ៉ុបរបស់ទ្វីបអឺរ៉ុបបាទ double បានតែកើនឡើងទ្វេដង1ទៅជា2 in the 19th century នៅក្នុងសតវត្សទី19សតវត្សគឺ100ឆ្នាំអញ្ចឹងរយៈពេល100ឆ្នាំហ្នឹងជារយៈពេលវែងបាទអញ្ចឹងយើងប្រើ in ដូចគ្នាដែរ in the 19th century បាទអូខេទាំងអស់នេះគឺជាមេរៀនអំពី preposition អយតានិបាត at on in ដែលយើងប្រើជាមួយនឹងពេលវេលាខ្ញុំសង្ឃឹមថាមេរៀនមួយនេះនឹងជាជំនួយច្រើនដល់បងប្អូនទាំងអស់គ្នាដែលសិក្សាភាសាអង់គ្លេសជាពិសេសគឺមានកង្វល់តាក់ទងទៅនឹងបញ្ហាប្រើប្រាស់អយតានិបាតនេះតែម្ដងបាទអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសារបស់យើងជារៀងរហូតមកបាទជាពិសេសអរគុណសម្រាប់ការតាមដានសិក្សាមេរៀនមួយតាំងពីដើមដល់ចប់បាទសូមអធិស្ឋានរាល់កំហុសឆ្គងបាទសូមគោរពលាបាទ